ក្រសួងមុខងារសាធារណៈថាជាង5ខែទិន្នន័យទទួលបានពីក្រសួងស្ថាប័នបង្ហាញថាមន្ត្រីរាជការមកបំពេញការងារមានចំនួន 95%ភេសជ្ជៈបើកម្លាំង Dragon ថាមពលថ្មីចម្រាញ់ពីយិនសិនម្សៅទឹកដោះគោ Star Grow Plus IQ អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bry ក្រសួងមុខងារសាធារណៈបានដឹងថារយៈពេលជាង5ខែក្នុងឆ្នាំ2026តាមរយៈទិន្នន័យដែលទទួលបានពីក្រសួងស្ថាប័នថ្នាក់ជាតិបានបង្ហាញឲ្យឃើញថាមន្ត្រីរាជការដែលបានមកបំពេញការងារមានចំនួន 95%ក្នុងកិច្ចប្រជុំប្រចាំឆ្នាំឆមាសទី1ឆ្នាំ2026របស់ក្រសួងមុខងារសាធារណៈលោកអគ្គលេខាធិការសិទ្ធិវិចិត្របានធ្វើបទបង្ហាញអំពីរបាយការណ៍វឌ្ឍនភាពការងារដែលក្រសួងមុខងារសាធារណៈនិងមន្ទីរមុខងារសាធារណៈទាំងអស់បានអនុវត្តនិងសម្រេចបាននូវលទ្ធផលជាផ្លែផ្កាជាច្រើនគួរជាទីមោទនៈចំណុចមួយគួរកត់សម្គាល់តាមរយៈការប្រមូលទិន្នន័យសម្រងព័ត៌មានស្ដីពីការពង្រឹងប្រព័ន្ធគ្រប់គ្រងវត្តមាននិងស្ថានភាពមន្ត្រីរាជការស៊ីវិលមន្ត្រីចុះកិច្ចសន្យាដែលបម្រើការងារនៅតាមអង្គភាពចំណុះក្រសួងស្ថាប័នថ្នាក់ជាតិសម្រាប់រយៈពេលជាង5ខែក្នុងចំណោម30ក្រសួងស្ថាប័នបានបង្ហាញឲ្យឃើញថាមន្ត្រីរាជការដែលបានមកបំពេញការងារមានចំនួន 95% ទិន្នន័យនេះគិតត្រឹមថ្ងៃទី15ខែមិថុនាឆ្នាំ2026ទាំងនេះគឺជាលទ្ធផលគួរឲ្យកោតសរសើរនិងស្ញប់ស្ញែងដែលបានបង្ហាញថាគ្រប់ក្រសួងស្ថាប័នថ្នាក់ជាតិទាំងអស់បានចូលរួមយ៉ាងសកម្មក្នុងដំណើរការកែតម្រង់រដ្ឋបាលសាធារណៈទៅលើការពង្រឹងអភិបាលកិច្ចដែលជាការងារអាទិភាពក្នុងការគ្រប់គ្រងធនធានមនុស្សនិងស្ថាប័នរបស់ខ្លួនកាន់តែមានភាពប្រសើរឡើងដែលជួយដល់ការសម្រេចចក្ខុវិស័យរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកិច្ចប្រជុំប្រចាំឆមាសទី1ឆ្នាំ2026របស់ក្រសួងមុខងារសាធារណៈគឺដើម្បីពិនិត្យវឌ្ឍនភាពការងារសម្រាប់បានបញ្ហាប្រឈមនិងលើកទិសដៅការងារបន្តកិច្ចប្រជុំនេះដឹកនាំដោយលោកហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនាថ្ងៃទី24ខែមិថុនាឆ្នាំ2026